ជម្រាបសួរបងប្អូនដែលទស្សនិកជនដែលតាមដានអ្នកនាងណាត់ផាផាបាទអញ្ចឹងអ្នកនាងគឺមានទំនុកចិត្តក្នុងការកាត់ក្តីលើកចុងក្រោយរបស់ស្វាមីរបស់អ្នកនាងដែលជាប់ពាក់ព័ន្ធជាមួយនឹងលុយកខ្វក់បាទអញ្ចឹងអ្នកនាងនៅតែមានការជឿជាក់ទៅលើមេធាវីនិងតុលាការដែលកាត់ទោសជាលើកចុងក្រោយនេះកាត់ក្តីបាទអញ្ចឹងរីរីទស្សនាស្ដាប់កំសាន្តអត្ថបទមួយនេះបាទតោះបាននៅប្រទេសថៃបន្ទាប់ពីបានចូលខ្លួនបំភ្លឺរឿងក្តីជាលើកទី6រួចចប់សពគ្រប់កាលពីថ្ងៃទី26កក្កដាម្សិលមិញនេះតារាសម្ដែងស្រីផាត់ណាផាផាក៏បានចូលខ្លួនដោះស្រាយរឿងក្តីជាថ្មីម្ដងទៀតពោពេញទៅដោយស្នាមញញឹមជួងតាមការផ្ដល់បទសម្ភាសជាមួយអ្នកកសែតរបស់មេធាវីកាពីក្ដីឲ្យតារាសម្ដែងស្រីរូបនេះបានដឹងថានៅថ្ងៃទី7ខែសីហាខាងមុខនេះរឿងក្ដីរបស់នាងផាត់ណាណានឹងត្រូវខាងតុលាការកាត់ក្ដីសម្រាប់ជាលើកចុងក្រោយហើយទន្ទឹមនឹងនេះតារាស្រីផាត់ណាផាក៏បានបង្ហាញប្រាប់ថានាងនៅតែមានទំនុកចិត្តនៅលើខ្លួនឯងជាមនុស្សបរិសុទ្ធយ៉ាងពិតប្រាកដចំណែកតាកតងនឹងរឿងក្ដីនេះនាងស្វាមីក៏មិនបានពិភាក្សាគ្នាអ្វីដែរគឺជួបគ្នានិយាយតែរឿងកូនតែប៉ុណ្ណោះគួរឲ្យដឹងផងដែរថាតារាសម្ដែងផាត់ណាផាផាបានជាប់ពាក់ព័ន្ធនឹងរឿងប្តីលួយកខ្វក់ដែលបានមកពីការលក់គ្រឿងញៀនខុសច្បាប់របស់ស្វាមីខ្លួនលោក Bin Running កាលពីពេលកន្លងមកបាទរឿងប្តីនេះបានបន្តអូសបន្លាយតាំងពីឆ្នាំដើម2017រហូតមកដល់ពេលនេះបាទអញ្ចឹងនេះគឺជាការផ្ដាល់បទសម្ភាសជាមួយនឹងមេធាវីរបស់អ្នកនាងណាផាត់ផាត់ណាផាផាអញ្ចឹងមេការពារក្តីរបស់ខ្លួនបាទអញ្ចឹងមេធាវីបានគាត់បានបកស្រាយទាំងទឹកមុខញញឹមថាគាត់នៅតែមានសង្ឃឹមចំពោះការកាត់ក្តីជាលើកចុងក្រោយនៅខែសីហាខាងមុខនេះបាទជាមួយនឹងការពាក់ព័ន្ធជាមួយនឹងលុយកខ្វក់ដែលរងការចោទថាលោកកខ្វក់គឺបានមកពីប្តីលោកគ្រឿងញៀនបាទចឹងនាងនៅតែបកស្រាយចង់បានភាពបរិសុទ្ធជាមួយនឹងតុលាការលើកចុងក្រោយនេះបាទចឹងសូមបញ្ចប់រឿងព័ត៌មានសង្គមសិល្បៈនៅប្រទេសថៃបាទបាទចូលរួមម៉ាឡៃបាទសៀចែករំលែកទៅដល់មិត្តភ័ក្តិអ្នកដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមបញ្ចប់រឿងណាផាត់ណាផាផាបាទសូមអរគុណសូមជម្រាបលា